ប្រជាពលរដ្ឋអស់ចំនួនទុកចិត្តលើសមត្ថកិច្ចស្រុកមុខកំពូលត្រឹមជាង1ខែបណ្ដែតបណ្ដោយឲ្យចោលលួចក្របីប្រជាពលរដ្ឋពីក្រោលប្រកបដោយសុវត្ថិភាពប្រជាពលរដ្ឋរស់នៅក្នុងឃុំសំបូរមាស្រុកមុខកំពូលខេត្តកណ្ដាលកំពុងតែមានការព្រួយបារម្ភយ៉ាងខ្លាំងរឿងបាត់គោក្របីរបស់ពួកគាត់ខណៈដែលគោក្របីរបស់ពួកគាត់បានបាត់ជាបន្តបន្ទាប់ ប៉ុន្តែមិនទាន់មានសមត្ថកិច្ចណាចាប់បានជនសង្ស័យនោះឡើយដោយបានត្រឹមតែទទួលពាក្យបណ្ដឹងគួរជម្រាបថានៅយប់ថ្ងៃទី9ឈិនចូលថ្ងៃទី10កញ្ញាក្របី1ក្រោលទៀតត្រូវបានចោលលួចយកចំនួន5ក្បាលប្រកបដោយសុវត្ថិភាពបើតាមការបញ្ជាក់ពីម្ចាស់ក្របីដែលមានឈ្មោះហុលឈៀកដែលមានទីតាំងនៅភូមិពងឃុំសំបូរមាស្រុកមុខកំពូលខេត្តកណ្ដាលបានប្រាប់ពុតថាក្របីរបស់គាត់ដែលបានបាត់នោះចំនួន5ក្បាលមានមេផើមចំនួន4និងក្របីស្ទីលមួ
ោះទេលោកក៏បានបន្ថែមថាក្រោយពីបាត់លោកក៏បានទៅដាក់ពាក្យបណ្ដឹងហើយជិះម៉ូតូដើររកគ្រប់ច្រកលហកដោយខ្លួនឯងបន្ថែមទៀតតែមិនមានតម្រុយអ្វីនោះឡើយប្រជាពលរដ្ឋរស់នៅភូមិពងឃុំសំបូរមាសស្រុកមុខកំពូលខេត្តកណ្ដាលម្នាក់សូមមិនបញ្ចេញឈ្មោះបានសំណុំពរទៅដល់អាជ្ញាធរខាងលើមេត្តាចុះមកមើលផងព្រោះគាត់អស់ជំនឿទុកចិត្តទៅលើលោកកៅចិនឡានាយប៉ុស្តិ៍នគរបាលរដ្ឋបាលសំបូរមាសដែលទើបមកកាន់តំណែងថ្មីថ្មោងនេះហើយដោយគ្មានសមត្ថភាពបង្ក្រាបចោរលួចទាំងនេះទេមើលទៅលោកក៏បានទទួលសំណុំពរទៅដល់លោកវរៈសនីឯកឯកលុនដែលជាអធិការស្រុកមុខកំពូលនិងលោកឈឿនសុចិតដែលជាស្នងការនគរបាលខេត្តកណ្ដាលដែលទើបឡើងថ្មីនោះមេត្តាយកចិត្តទុកដាក់ចុះពិនិត្យករណីនេះផងពាក់ព័ន្ធករណីខាងលើនេះលោកកៅចិនឡាននាយប៉ុស្តិ៍សម្បូរមាសបានប្រាប់ពិតតាមរយៈទូរស័ព្ទនៅព្រឹកថ្ងៃទី10កញ្ញាយ៉ាងខ្លីថាពិតជាមានករណីនេះកើតឡើងប្រកបមែនលោកប្រាប់ទៀតថាប៉ុណ្ណឹងហើយខ្ញុំកំពុងតែសរសេររបាយការណ៍ហើយក៏ចុចបិទទូរស័ព្ទតែម្ដងដោយឡែកចំពោះករណីខាងលើទៀតសោតលោករស្នីឯកឯកលុនអធិការស្រុកមុខកំពូលបានប្រាប់ពិតថាកម្លាំងប្រមទ័នរបស់យើងបានចុះទៅពិនិត្យហើយលោកថានេះពិតជាករណីទី2មែនដោយបាត់ក្របីចំនួន9ក្បាលគូរំលឹកថាកាលពីយប់ថ្ងៃទី7ឈានចូលថ្ងៃទី8សីហាឆ្នាំ2020កន្លងទៅប្រជាពលរដ្ឋរស់នៅក្នុងភូមិពងឃុំសំបូរមាសស្រុកមុខកំពូលខេត្តកណ្ដាលបានបាត់ក្របីមេចំនួន4ក្បាលដែលគិតជាទឹកប្រាក់ប្រមាណជា70,000 ដុល្លារបានបង្កការភ្ញាក់ផ្អើលយ៉ាងខ្លាំងដល់ប្រជាពលរដ្ឋសូមបញ្ជាក់ថាបើគិតត្រឹមយប់ថ្ងៃទី7ឈានចូលថ្ងៃទី8សីហាឆ្នាំ2020រហូតដល់ថ្ងៃទី9ឈានចូលថ្ងៃទី10កញ្ញានេះប្រជាពលរដ្ឋរស់នៅភូមិពងឃុំសំបូរមាសស្រុកមុខកំពូលខេត្តកណ្ដាលបានបាត់ក្របីចំនួន2ក្រោលដែលស្មើទៅនឹង9ក្បាលបើគិតជាទឹកប្រាក់ប្រមាណជាង20,000 ដុល្លារ។